មិនទុកយូរនាំឲ្យខកទេរដ្ឋាភិបាលពីហ្វីលីពីនប្រកាសឈប់ឲ្យជនជាតិចិនចូលមកប្រទេសរបស់ខ្លួនសិនហើយអាញាធនតោប្រវេសន៍ហ្វីលីពីននៅថ្ងៃអង្គារទី28ខែមករាឆ្នាំ2020នេះបានដាក់ចេញវិធានការដើម្បីផ្អាកមិនឲ្យជនជាតិចិនចូលមកក្នុងប្រទេសខ្លួនឡើយដោយមិនបានចេញវីសាឲ្យនោះទេឬជូនជនជាតិចិនឬអ្នកដំណើរចិនអំឡុងពេលដែលវីរុសកូវីដ-19ដែលបង្កជំងឺរលាកសួតថ្មីអញ្ញាធិបតេយ្យហ្វីលីពីនមិនបានបញ្ជាក់ពីការបរិច្ឆេទក្នុងការបើកចេញវីសាជូនជនជាតិចិនចូលក្នុងប្រទេសខ្លួនវិញឡើយជាមួយគ្នានេះមិនមានការបញ្ជាក់ពីជនជាតិចិនដែលកំពុងទៅរស់នៅក្នុងប្រទេសហ្វីលីពីនស្រាប់នោះទេជំងឺរលាកសួតឬជាជំងឺផ្លូវដង្ហើមដែលបង្កឡើងដោយវីរុសកូវីដ-19បានផ្ទុះឡើងនៅទីក្រុងវូហានភាគកណ្តាលប្រទេសចិនកាលពីខែធ្នូឆ្នាំ2019កន្លងទៅដោយបានឆ្លងមកលើមនុស្សជាង4000នាក់និងធ្វើឲ្យស្លាប់មនុស្សជាង106នាក់ទូទាំងប្រទេសចិនគិតត្រឹមថ្ងៃអង្គារទី28ខែមករាឆ្នាំ2020នេះសូមជម្រាបថាប្រទេសចុងក្រោយដែលគេទើបតែរកឃើញករណីអ្នកផ្ទុះមេរោគដូចគ្នាមានដូចជាប្រទេសកម្ពុជាកាណាដាអាឡឺម៉ង់និងស្រីលង្កាដែលសុទ្ធតែរកឃើញចំនួនមួយករណីដូចគ្នាតែលើយើងមកទស្សនាអត្ថបទមួយដែលតាក់ទងទៅនឹងបុរសម្នាក់នៅវូហានចេញមុខបកស្រាយថាវីរុសកូវីដ-19នឹងត្រូវបានបញ្ចប់ក្នុងរយៈពេលខ្លីៗខាងមុខទីក្រុងវូហានបានប្រែក្លាយទៅជាទីក្រុងដ៏គួរឲ្យខ្លាចរអាមួយបន្ទាប់ពីទីក្រុងនេះបានជាប់ឈ្មោះថាជាដើមចោមបង្កឲ្យកើតមានជំងឺវីរុសផ្លូវដង្ហើមសម្លាប់មនុស្សអស់56នាក់គិតត្រឹមថ្ងៃទី23ខែមករាឆ្នាំ2020នេះបើតាមដំណឹងលេចឮមកថាគឺមាននិស្សិតខ្មែរចំនួន20រូបដែលកំពុងទៅជាប់គាំងនៅទីក្រុងវូហានក្រោយពេលដែលទីក្រុងនេះត្រូវបានបិទទ្វារហើយពួកគេកំពុងតែទទួលបានការព្រួយបារម្ភនិងក្តីអាណិតអាសូរជាខ្លាំងពីសំណាក់បងប្អូនសាច់ញាតិដែលរស់នៅប្រទេសកម្ពុជាយ៉ាងណាមិញបើតាមសាររបស់បុរសម្នាក់ដែលរស់នៅទីក្រុងវូហានតលបានរៀបរាប់នៅរឿងរ៉ាវចាក់ដោតប្រមាណចំណុចហើយក្នុងនោះក៏សង្កត់ធ្ងន់ថាស្ថានភាពពិតប្រាកដនៅវូហានពេលនេះមិនធ្ងន់ធ្ងរដូចដែលអ្នកគ្រប់គ្នាបានគិតនោះឡើយបើតាមគណនី Facebook មួយដែលមានឈ្មោះថាតាន់ស៊ីងឡេបានសរសេរនៅថ្ងៃទី26ខែមករានេះថាខ្ញុំមកពីវូហានដោយវូហានជាទឹកដីកំណើតដ៏គួរឲ្យស្រឡាញ់របស់ខ្ញុំខ្ញុំបានឃើញនៅព័ត៌មានពាក្យចចាមអារ៉ាមមួយចំនួនហើយខ្ញុំជឿថាវាជាពេលដែលខ្ញុំត្រូវតែចែករំលែករឿងពិតខ្លះៗនៅទីនេះដើម្បីកុំឲ្យមានអ្នកការព្រួយបារម្ភជាខ្លាំងប្រភពដដែលបានបន្តថា1ជាការពិតស្ថានភាពនៅទីនេះមើលទៅដូចជាតឹងតែងណាស់មិនថានៅទីក្រុងវូហាននិងខេត្តហ៊ូបៃទាំងមូលត្រូវបានបិទពីដែលគ្មានសេវាកម្មដឹកជញ្ជូនសាធារណៈឲ្យអនុញ្ញាតដំណើរការហាងទាំងអស់ត្រូវបិទវាលើកលែងតែផ្សារទំនើបគ្មាននរណាដែលនៅជិតជើងបំផុតទេនោះទេលើកលែងតែក្រុមគ្រូពេទ្យប៉ូលីសនិងអ្នកដឹកទំនិញតែកុំបារម្ភថាពីពួកយើងពីព្រោះយើងមានអាហារហូបចុកគ្រប់គ្រាន់ហើយពលគឺលើសពីអ្វីដែលអ្នករាល់គ្នាកំពុងតែស្រមៃដល់មនុស្សដែលរស់នៅវូហានមានភាពក្លាហាននិងរឹងមាំនិងសទ្ធិនិយមណាស់ទី2មានមនុស្សប៉ុន្មានអ្នកស្លាប់តួលេខគឺពិបាកនឹងនិយាយត
ែយើងជឿថាវាគួរតែច្រើនជាងតួលេខដែលសារព័ត៌មានបានចុះផ្សាយបែបនេះអ្នកចាំបាច់ត្រូវតែពាក់ម៉ាស់មិនថានៅទីណាក៏ដោយទី3កំហុសរបស់អ្នកណាវានៅតែលឿនពេកក្នុងការបន្ទោសជនជាតិចិនឈ្គួតឈ្គួតដែលស៊ីសាច់ព្រៃក្នុងន័យរបស់ខ្ញុំវាគឺជាការដាក់ទណ្ឌកម្មពីសត្វដែលបានស្លាប់ទាំងនោះវិញដោយនេះមិនខុសពីអេបូឡានិងជំងឺដទៃទៀតនោះទេបែបនេះសូមគិតដល់ផែនដីនិងបរិស្ថានរបស់យើងឲ្យបានច្រើនទី4លីរៀតបាតចេញពលរដ្ឋវូហាននិងជនជាតិជាច្រើនបានលុបចោលការធ្វើដំណើរកំសាន្តទៅក្រៅប្រទេសនាឆ្នាំថ្មីដោយយើងបារម្ភពីកេរ្តិ៍ឈ្មោះរបស់យើងនៅលើពិភពលោកហើយយើងក៏គោរពស្រឡាញ់ទៅដល់ជាតិសាសន៍ដទៃទៀតទី5រដ្ឋាភិបាលនៅទីក្រុងវូហានគឺចោលម៉ាស៊ីនដោយពួកគេមិនដឹងពីរបៀបដឹកនាំទីក្រុងវូហានមនុស្សរស់នៅ14លាននាក់ដែលខុសពី2ប៉េកាំងគេធ្វើបានល្អណាស់យ៉ាងណាមិញយើងក៏ទទួលបានការចាប់អារម្មណ៍និងធនធានពីប៉េកាំងនិងទីក្រុងដទៃទៀតអរគុណដល់ជប៉ុនថៃអាល្លឺម៉ង់សិង្ហបុរីនិងអាមេរិកខ្ញុំអាចនិយាយបានថារដ្ឋាភិបាលចិនគឺមានការពង្រឹងច្រើនទី6វាត្រូវការ2ខែដើម្បីដោះស្រាយរឿងរ៉ាវទាំងនេះហើយខ្ញុំជឿថាសូមជូនពរឲ្យមិត្តភ័ក្តិក្នុង Facebook របស់ខ្ញុំទាំងអស់មានសុវត្ថិភាពនិងរីករាយហើយនៅពេលដែលវីរុសនេះត្រូវបានរសាត់បាត់អស់សូមមកទស្សនានៅទីក្រុងវូហានខ្ញុំនឹងនាំអ្នកទៅញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់7ការប្រមានខ្ញុំឃើញសារកំប្លែងខ្លះចេញពីហុងកុងនិងតៃវ៉ាន់ដែលវាពិតជាឈួតលប់ខ្លាំងណាស់ដល់ខ្ញុំធ្លាប់នៅកន្លែងទាំងពីរនេះហើយមានមិត្តភក្តិល្អជាច្រើនយ៉ាងណាមិញខ្ញុំពិតជាស្អប់ការធ្វើនយោបាយដែលធ្វើឲ្យយើងបែកបាក់គ្នាហើយមើលទៅល្ងង់នៅចំពោះមុខមនុស្សគ្រប់គ្នាតើអ្នកទាំងអស់គ្នាក៏ចំណាដែរចំពោះអត្តបទព័ត៌មានមួយនេះបើសិនជាចូលចិត្តទាំងពីរអត្តបទសូមជួយ Subscribe នៅ Channel នេះផងអរគុណជាពិសេសនៅជួបគ្នានៅអត្តបទក្រោយៗ